សុបិនឃើញផ្កាគ្មានអ្វីត្រូវព្រួយបារម្ភទេតាមជំនឿប្រភេទផ្កានីមួយៗនៅក្នុងក្តីសុបិនសុទ្ធសឹងមានអត្ថន័យលាក់កំបាំងរបស់វាតែម្ចាស់ខ្លួនគួរយល់ដឹងសុបិនឃើញផ្កាផ្សារភ្ជាប់ទៅនឹងរឿងមួយចំនួនដែលអាចកើតឡើងនាពេលអនាគតទៅតាមប្រភេទដូចជាផ្កាកុលាបសុបិនឃើញផ្កាកុលាបទូទីថាអ្នកនៅលីវនឹងស្វែងរកបានមនុស្សដែលត្រឹមត្រូវម្នាក់ចំណែកការងារនឹងមានការរីកចម្រើនខ្លាំងហេរញ្ញវត្ថុគ្មានការជាប់គាំងហើយការធ្វើជំនួញនានានឹងទទួលបានជោគជ័យចំណែកសុខភាពវិញមិនមានអ្វីគួរឲ្យបារម្ភឡើយផ្កាឈូកអ្នកនឹងទទួលបានដំណឹងល្អពីញាតិសន្តាននិងមានអ្នកឧបត្ថម្ភគាំទ្រពេលជួបការលំបាកការចម្បាក្នុងអំឡុងពេលនេះអ្នកគួររកឱកាសធ្វើបុណ្យនិងសមាធិព្រោះសុបិនឃើញការចម្បាជាតម្រុយនៃសំណាងអាក្រក់ហៀបនឹងកាត់ឡើងកំលិះវាជាសញ្ញាល្អត្បិតនឹងមានមនុស្សពេញវ័យជួយជ្រោមជ្រែងនិងតាមគ្រប់គ្រងជានិច្ចក្នុងទស្សនវិជ្ជាការងារនឹងទទួលលទ្ធផលល្អរីឯជីវិតគូឬអ្នកនៅលីវសុទ្ធតែជួបកាយសំណាងផ្កាស្រស់ប្រសិនសុបិនឃើញផ្កាស្រស់ចម្រុះពណ៌ដ៏ស្រស់ស្អាតមានន័យថាអ្នកនៅលីវជួបនឹងគូព្រេងហើយទំនាក់ទំនងស្នេហានោះនឹងវិវត្តទៅរកសុភមង្គលផ្កាពណ៌អសសុបិនឃើញផ្កាពណ៌អសគ្រប់ភេទនោះអ្នកទទួលបានដំណឹងល្អក្នុងរឿងផ្សេងផ្សេងមិនថាអ្នកមានបំណងចង់បានកូនឬចង់ឡើងឋានៈនោះនឹងបានសម្រេចដោយការប៉ងប្រាថ្នាចំណែកអ្នកធ្វើការជួញដូរនឹងទទួលបានប្រាក់ចំណេញច្រើនផ្ការីកឃើញផ្ការីកគ្រប់កន្លែងនៅក្នុងសុបិនមានន័យថានឹងទទួលបានដំណឹងល្អពីសាច់ញាតិឬទទួលបានដំណឹងរីករាយពីសមាជិកគ្រួសារគ្មានអ្វីត្រូវព្រួយបារម្ភក្នុងជីវិតនោះទេកាពណ៌លឿងទោះទីថាស្ថានភាពអាជីពល្អប្រសើរទាំងមេកោយនិងមិត្តរួមការងារមានការលើកទឹកចិត្តគ្នាទៅវិញទៅមកគួរជាទីកក់ក្ដៅកាពណ៌ក្រហមចំពោះអ្នកមានដៃគូអាចនឹងមានបញ្ហាឈ្លោះជាមួយគូស្នេហ៍ដោយសារតែការយល់ច្រឡំដូច្នេះចូលប្រយ័ត្ននឹងបញ្ហាភិក្ខុទី3អរគុណបងប្អូនទាំងអស់គ្នាបើសិនពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe ហើយចុចសញ្ញារូបកណ្ដឹងសូមអរគុណ។